bột chẳng cái này nó cứ xâm đại là cầm thiệp đầm để cồn chứ nè chẳngอุปกรณ์để tới miếng những anh miếng chỉ chơi rồi có để cồnสำหรับดำrồi nhồi năng anh ao cái mình thưa cầm thiệp năng đòi đầm để chẳng tới sầm lên rồi có cả đầm nó vì chui bằng can tham một bộ lọc mình đá thì mình can cầm láng tì sầm lên nó có vì mới tới viên nà chẳng nè ao vì chui ban trán vì mũi tẹt tông cho mình chìm thiệp luôn hơn 100 ngày ở cái mình nó chơi thơ ca nghiền chẳng chẳng nè ao mấy cái xoay vô thang cả đầm nó phải khá là mình của thằng đó cái mình nhá anh đầm tới trong đây chẳng mấy chứ mình có miền cả một cái cặp trongประหยัดสำหรับខ្លួនឯងដែរផ្លូវជ្រើរើសអាហ្នឹងយើងដាក់តិចដាក់ច្រើនអាស្រ័យទៅលើការអនុវត្តរបស់យើងជាក់ស្ដែងណាកន្លែងហ្នឹងយើងអាចសួរជាសំណួរទៅគាត់ឧទាហរណ៍ថាឲ្យគាត់មើលទូបន្ទាប់មកយើងសួរគាត់ថាតើយើងគួរតើកូនចង់មុជទឹកមុនមើលទូឬក៏មើលទូឲ្យបានតែងុយទឹកការធ្វើបែបហ្នឹងគឺជួយឲ្យក្មេងហ្នឹងគឺមានអារម្មណ៍ថាខ្លួនឯងមានសេរីភាពមានធម៌ពលអំណាចមានគុណតម្លៃមានភាពជាខ្លួនឯងអញ្ចឹងណាមានទំនុកចិត្តហើយចេះសម្រាប់ចិត្តឲ្យខ្លួនឯងក្មេងល្អនេះសកម្មភាពសំដៅលើទង្វើល្អណាឧទាហរណ៍ថាយើងឲ្យក្មេងដុសធ្មេញតបមកគាត់ដុសស្អាតចឹងយើងអាចថតរូបហើយយើងទៅបិទនៅលើជញ្ជាំងចឹងទៅហើយយើងសរសើរគាត់ផងថាកូនធ្វើបានល្អមែនតើថ្ងៃហ្នឹងដុសធ្មេញបានស្អាតអីអញ្ចឹងទៅហើយបិទជារូបភាពផងអញ្ចឹងនៅពេលដែលក្មេងគាត់ធ្វើសកម្មភាពនឹងបានល្អហើយគាត់ទៅមើលរូបភាពនឹងឃើញថាវាល្អហើយយើងសរសើរគាត់ទៀតគាត់មានមោទនភាពហើយវិជាកតាជំរុញឲ្យក្មេងហ្នឹងមានចិត្តឬក៏ចង់ធ្វើសកម្មភាពល្អនឹងឲ្យបានច្រើនណាខ្ញុំក៏ធ្វើបានកន្លែងហ្នឹងគឺយើងសំដៅលើសកម្មភាពអីផ្សេងឧទាហរណ៍ថាឲ្យក្មេងគាត់ដំសំបកកំប៉ុងចុះអញ្ចឹងសកម្មភាពហ្នឹងគឺធ្វើឲ្យក្មេងយល់បានច្រើនណាថានៅក្មេងក៏គាត់អាចរលួយបានដែរអាចយកកំប៉ុងហ្នឹងទៅលក់ហើយសម្អាតបរិស្ថានបានទៀតអញ្ចឹងធ្វើឲ្យក្មេងហ្នឹងមានគំនិតសន្សំសំចៃហើយយល់ពីតម្លៃនៃលុយ